រមណីយដ្ឋានទឹកធ្លាក់អូដាត្រូវបានអាជ្ញាធរភូមិឃុំរៀបចំបង្កើតជាសហគមន៍ទេសចរដែលមានឈ្មោះថាទឹកធ្លាក់អូដាសិលាទូកមាសហើយក៏បានក្លាយជារមណីយដ្ឋានទេសចរដ៏ទាក់ទាញសម្រាប់ភ្ញៀវទេសចរទៅលេងកម្សាន្តផងដែរប៉ុន្តែប្រការដែលគួរឲ្យសោកស្ដាយនោះដោយសារតែភូមិសាស្ត្រនេះមានទឹកធ្លាក់តែរយៈពេលជាង3ខែតែប៉ុណ្ណោះគឺរដូវភ្លៀងធ្លាក់ក្នុងមួយឆ្នាំម្ល៉ោះហើយបច្ច័យដែលបានមកពីការរៃអង្គាសពីពុទ្ធបរិស័ទភ្ញៀវទេសចរទៅលេងកម្សាន្តរួមនឹងសប្បុរសជននានាគឺបានតិចតួចធ្វើឲ្យការកសាងទីរមណីយដ្ឋានមួយនេះមានភាពយឺតយ៉ាវប្រធានសហគមន៍ទឹកធ្លាក់អូដាសិលាទូកមាសលោកតាសំសោតអាយុ74ឆ្នាំមានប្រសាសន៍ឲ្យដឹងថាសហគមន៍ទេសចរទឹកធ្លាក់អូដាសិលាទូកមាសត្រូវបានអាជ្ញាធរមូលដ្ឋានរៀបចំបង្កើតឡើងនៅឆ្នាំ2005ហើយបើគិតរហូតមកដល់ពេលនេះគឺមានអាយុ18ឆ្នាំមកហើយចំណែកការកសាងវិញគឺបានតិចតួចដោយសារតែថវិកាមានកំណត់ដែលបានពីការចូលបច្ច័យពីពុទ្ធបរិស័ទភ្ញៀវទេសចរមកលេងកម្សាន្តនិងសប្បុរសជននានាហើយថវិកាទាំងនោះបានកសាងជាកម្មជណ្ដើរឡើងទៅលើរួមទាំងបង្កាន់ដៃកសាងទីតាក់ទឹកនឹងរៀបចំផ្លូវឡើងទៅកាន់រមណីយដ្ឋាននេះឲ្យបានងាយស្រួលលោកតាប្រធានសហគមន៍បានបន្តថាក្នុងមួយឆ្នាំមានទឹកធ្លាក់តែជាង3ខែតែប៉ុណ្ណោះគឺចាប់ពីខែកក្ដាដល់ខែតុលាឬលើសនេះប្រសិនបើក្នុងខែនេះពុំសូវមានភ្លៀងធ្លាក់ទេក៏មិនសូវសម្បូរទឹកលេងដែរហើយនៅក្នុងរដូវគ្មានទឹកធ្លាក់ភ្ញៀវទេសចរក៏នៅតែអាចមកលេងកម្សាន្តដោយមកអង្គុយលេងតាមផ្ទាំងថ្មធំក្រោមលោកឈើនិងស្រូបយកខ្យល់អាកាសក៏បានដែរចំណែកប្រជាការពីភូមិដាលោកញឹកហ៊ីងនឹងក៏បានមានប្រសាសន៍ដែរថាក្នុងខែបុណ្យដាក់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌខាងមុខនេះនៅពេលមានទឹកធ្លាក់ក្រុមប្រជាការពីភូមិរបស់លោកមានគ្នា14នាក់បានមករៀបចំសម្រាប់សម្ដាប់ធ្នាប់ជាមួយនឹងសមត្ថកិច្ចនគរបាលប៉ុស្តិ៍និងស្រុកដោយរៀបចំដាក់ភីស៊ីកង់ម៉ូតូនិងរថយន្តនៅផ្នែកខាងក្រោមនិងចែកគ្នាខ្លះមកផ្នែកខាងលើដើម្បីការពីសន្តិសុខនិងសម្ដាប់ធ្នាប់ជូនភ្ញៀវទេសចរដែលមកលេងកម្សាន្តរីឯយុវជនមួយក្រុមដែលមកពីឃុំបន្លៃស្រុកបរិបូរក៏បានបង្ហាញពីអារម្មណ៍របស់ខ្លួនថាក្រុមគាត់មកកំសាន្តនៅទឹកធ្លាក់នេះតាមរយៈការណែនាំរបស់មិត្តភ័ក្តិពេលមកដល់ទីនេះមានអារម្មណ៍សប្បាយរីករាយជាមួយនឹងធម្មជាតិដែលមានទឹកធ្លាក់មានខ្យល់អាកាសបរិសុទ្ធនិងម្លប់ឈើយ៉ាងត្រជាក់នេះជាលើកទី1ហើយដែលក្រុមខ្លួនបានមកស្គាល់ទីនេះសូមរំលឹកផងដែរថាអភិបាលស្រុកកំពង់លែងលោកយ៉ែមើលខាណាកាលពីពេលថ្មីនេះពេលកំពុងរៀបចំជួសជុលផ្លូវចូលចាប់ពីផ្លូវជាតិលេខ50ឆ្ពោះមកកាន់តំបន់ទឹកធ្លាក់អូដានេះក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរសូមអញ្ជើញមកលេងកម្សាន្តនៅតំបន់ទឹកធ្លាក់អូដាសិលាទូកមាសដែលមានទីតាំងស្ថិតនៅក្នុងភូមិដាឃុំដាស្រុកវងលេងឲ្យបានច្រើនក្នុងពេលកំពុងតែមានទឹកធ្លាក់នេះ